សួស្តីទាំងអស់គ្នាសម្រាប់វីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការ Auto Charger ហើយយើងក៏ចាប់ដឹងហើយមកថ្ងៃនេះខ្ញុំបានដាក់ Hero ខ្ញុំ4ដើម្បីធ្វើការ Auto Charger ហើយខ្ញុំចង់ដឹងថាវាដើរឬក៏មិនដើរហើយបន្ទាប់ពីខ្ញុំដាក់មកឃើញថាវាដើរដើរល្អទៀតនែថាយើងអត់ចាំបាច់ប្របាយទេ Hero យើងគួយលក់ចោលក៏វា Auto Charger យើងដែរប៉ុន្តែយ៉ាប់យ៉ាប់ត្រង់ម្យ៉ាងឯងចាប់តង់ថាវាអត់ reply ណាវាបបាយើងថាគេឆាតមកយើងអាចឆាតគេវិញវាបបាថាយើងអត់មិនអាចរៀបរាប់ឆាតរៀបរាប់ទៅគេបានអញ្ចឹងណាហើយកម្មវិធីនេះវាជាកម្មវិធីតូចមួយឯងជាកម្មវិធីរបស់វៀតណាមហើយវាងាយស្រួលជាងការប្រើកម្មវិធីAPW ខ្ញុំអត់ចាំឈ្មោះដែរហើយកម្មវិធីនេះខ្ញុំនឹងធ្វើបន្តពីការរិកកອດហើយខ្ញុំនឹងដាក់នៅក្រោមវីដេអូរបស់ខ្ញុំដើម្បីធ្វើការឲ្យអ្នកទាំងអស់គ្នាអានឡូតអូខេឥឡូវយើងតេសទាំងអស់គ្នាណារបៀបនៃការប្រើខ្ញុំទៅបរៀនប្រើថ្ងៃនេះណាហើយមើលទៅមានជាស្ទាត់ម៉ាទេហើយបើសិនជាករណីខ្ញុំបញ្យលប្រាប់ខុសឬក៏ប្រាប់ពីរបៀបប្រើប្រាស់ខុសអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបានព្រោះខ្ញុំជឿថាមានមនុស្សភាគច្រើនដែលប្រើកម្មវិធីនេះហើយគាត់ចេះប្រើជាងខ្ញុំโอเคហើយចូលមកយកកម្មវិធីនឹងប្រានេះនេះជាកម្មវិធីហ្នឹងហើយកម្មវិធីនេះមានទំហំត្រឹមតែ90 930គីឡូបៃទេអត់ដល់1មេទេព្រោះ1មេវាមាន1024គីឡូបៃអូខេឥឡូវយើងធ្វើការបើកវាអីប្រឡោះប្រឡោះនេះមានន័យថាជា Hero របស់យើងណាជា Hero របស់យើងយើងអាចបើកបានប្រមាណ Hero គឺយើងមើលតាមនឹងទៅវាអត់ចេញឈ្មោះទេចេញជាពាក្យកាត់ហ្នឹងខ្ញុំអត់ដឹងថាវាមានន័យថាម៉េចដែរប៉ុន្តែគាត់ចង់បញ្ជាក់ថានៅពេលយើងបើកមក Hero វាមានលោតតានឹងតែមួយឯងយើងបើក4 Hero វាលោត4បើក3 Hero វាលោត3ជាក់ស្ដែងអានេះខ្ញុំបើក4 Hero នេះឃើញទេនេះ1 2 3 4អូខេអានេះវាលោតមក4ណាសឹងកាត់ណាខ្ញុំបិទវានឹងសល់តែ3ទេប៉ុន្តែរសារខ្ញុំបើកចាំ CV បាត់អនឡាញចឹងខ្ញុំអត់បាត់ទេហើយក្នុងការឆាតអត់ប្រាប់អីទេណាគ្រាន់តែយើងគ្រីសអានេះវាប្រាប់ថាខ្ញុំអត់ដឹងថា Hero ណាខ្ញុំពងលេងប៉ុន្តែនៅពេលដែលអ្នកទាំងអស់គ្នាបើកយើងចង់ដាក់ Hero ណាលក់ចឹងយើងបើក Hero នឹងមួយសិនមកហើយបើកម្មវិធីនេះហើយមកចឹងអាចឈ្មោះលើគេនឹងតែ Hero នឹងណាចឹងយើងធ្វើការគ្រីស Hero នឹងទុកចោលហើយតែចាំយើងបាបផ្សេងផ្សេងលេងណានេះជារបៀបនៃការឆាតទេโอเคឥឡូវយើងធ្វើការឆាតលក់ប្រឡោះ3នេះយើងឆាតដាក់អសទាំង3មកចាំដាក់ sell high full moon 100ស្មើ6ដុល្លារព្រោះថ្ងៃមិញខ្ញុំឆាតអានឹងដែរโอเคដឹងមកហើយខ្ញុំធ្វើការគ្រីសហេរ៉ូខ្ញុំអង្គហេរ៉ូណាទេអញ្ចឹងខ្ញុំសុំគ្រីសទាំង4ហើយណាហើយពេលដែលយើងដាក់លក់យើងគួរទៅដោ PK ដាក់ PK លឿនចាមូលហេតុអីខ្ញុំដាក់អញ្ចឹងដោយសារយើងគួយអញ្ចឹងអា MP នេះវាឡើងលឿនអញ្ចឹងយើងអូតូឆាតហ្នឹងឆាតបានលឿនដែរហើយកន្លែងនេះយើងខ្ញុំសុំដាក់30សេកុងខ្ញុំមិនដឹងថាវាប្រហែលនាទីដែលយើងអាចឆាតធ្វើម្ដងទៀតបានខ្ញុំអត់ច្បាស់អញ្ចឹងខ្ញុំសុំដាក់បែបហ្នឹងចាខ្ញុំឆាតសួរគេតែថាមនីតិនឹងថាថាដល់លេអញ្ចឹងខ្ញុំអត់ដឹងម៉ានខ្ញុំសុំដាក់30អូខេហើយបន្តមកយើងគ្រីសមកអូខេណាហើយយើងចាំមើលនេះកន្លែងនេះចាំមើលដល់នីតិវានឹងធ្វើការឆាតវើហើយរោខ្ញុំ4ឈ្មោះនេះចាំផ្ទៀងមើលឈ្មោះនេះឃើញទេតើឯនេះនេះ1ឃើញទេអូតូឆាតវើឃើញទេឃើញទេទាំងអស់នេះនេះហេរ៉ូនេះឡាកាស៊ីនេះឃើញទេនេះសែលមូនឃើញទេចំណានេះឃើញទេ1នឹង1ចាំចេញបានតែ1ទេអញ្ចឹងមានថាយើងដាក់3 4ហេរ៉ូនេះមូន CVD នេះក៏ឃើញហេរ៉ូខ្ញុំដែរឃើញទេហ្នឹងក៏ហេរ៉ូខ្ញុំដែរអូខេឃើញវាអូតូឆាតទេអត់តានេះអត់តន់ចេញនឹងដឹងមិនដែរប៉ុន្តែខ្ញុំគិតថាមុនក្រោយក៏ចេញអូដោយសារអីគេដោយសារយើងបានរើសកន្លែងនេះកន្លែងនេះយើងទៅចាំថាយើងរើសយកកន្លែងនេះយើងចង់ឆាតអីគេយើងរើសអសនឹងមកណាបងប្អូនឃើញទេយើងចង់ឆាតអីគេយើងរើសអសនឹងមកបើមិនអញ្ចឹងទេបើសិនតែយើងដាក់កន្លែងអសអេសហ្នឹងមានថា
cái chat nó nè các bạn bài dương này chân viên đâu các bạn bài dương này chân chăm sóc sự cần thiết bạn việc lột tàu mà xa thiệt đấy chân mình tha là bị đề ca ô tô chat với ba cảm thì thức sử dụng để tặng thì chẳng ra buồn đọc hệ rồi còn ba nhà hai này cho bị ô tô chat đòi để tặng thì bạn tặng họ và tay nó về để mình cái chat và xui dưỡng người ta vì bạn đang ta chat và xui dưỡng dưỡng ở bên quỷ ở trái tàu bình mùi mùi cả chẳng hạn giúp bạn nhầm đạo chat mà phải sử dụng mất xui dưỡng trái mà à là dừng cuối trăm mơ hero nó ta bị ô tô ăn phòng mới đã giảm sập sẽ không thì hero nhầm bay tiết mánh tàu ở hải là ra phải nhầm đã chat vào lưng cháo đó nè cho mày ngạt lò mấy dừng đã dừng UP mà ta dừng đã dừng UP ta giảm sẽ không nói chuyện mình dù mà anh tế cho mình là bạn đang ta ok là dạng đặc kỳ phải đâu bị ra rồi ok mời thì tiết vì đang ở tổ chat tới mày đâu đấy nhầm đã này nhầm đã vờ là thế đã vờ chẳng bị tàu mà nhé mà chọn đi ắt ắt từ một chẳng để thấy ok đó là sao tí để lột thành thế sẽ lại phù muốn của mùi là nó trả thừa là giờ thế chắc mấy thằng này tí này lột đó anh chẳng biết đừng ô tô chat vờ lại chẳng chứ đập gì là PK bò chẳng ngắn đi về lột đường lượn tịch chẳng ngắn đi bánh đó là tì vía vì chạp làm đột chat vờ lột chẳng nói chuyện ai thật cả hai chân má vì chạp được rồi nè chẳng mấy thằng đã bị này ca pra mình là bảo bản thân để ô tô chat vờ lột hay xong mà chạy tới nó cảm thấy đi nhầm được nặng hàng cáo video là bọc nhầm hãy để tỏa này là tạo cá ai thua cá download bàn ok xong rạp video này cả ô tô chat với mình tập bật nâng thế con bye bye.